ជំរាបសួរបងប្អូនទាំងអស់គ្នាឥឡូវខ្ញុំមកដល់កន្លែងដែលយើងរៀបសមាធិពេលល្ងាចនេះគឺនៅសិល្បៈនៃសន្តិភាពរបស់យើងចាអញ្ចឹងឥឡូវនេះគឺយើងកំពុងទៅខាងក្នុងអញ្ចឹងបងប្អូនទាំងអស់គ្នាមានបងប្អូនជាច្រើនលោកតាលោកយាយអ៊ំពូមីងដែលគាត់មកសមាធិចាអញ្ចឹងឥឡូវពួកយើងបានដើរចូលមកក្នុងដើម្បីយើងរកកន្លែងអង្គុយចាអញ្ចឹងបងប្អូនឃើញមានបងប្អូនលោកយាយលោកតាអ៊ំពូមីងជាច្រើនចាដែលគាត់បានជួយមកដល់មុនហើយគាត់បានសមាធិហើយការសមាធិនេះសម្រាប់ខ្ញុំសមាធិច្រើនដងហើយតែការសមាធិនេះក៏ជាបទពិសោធន៍ថ្មីមួយសម្រាប់ខ្ញុំដែរខ្ញុំអាចនិយាយបានថាកន្លងមកការសមាធិរបស់យើងចារបស់ខ្ញុំហ្នឹងចាគឺយើងបដោតតកតងជាមួយនឹងអារម្មណ៍ចលនាដង្ហើមការបដោតរបស់យើងដើម្បីឲ្យចិត្តយើងស្ងប់អត់ខ្វល់ពីអីទាំងអស់ចាព្រោះការសមាធិមានច្រើនរបៀបបងប្អូនវាមានរបៀបសមាធិបែបសាសនាដូចថាសមាធិបែបព្រះពុទ្ធគេហៅថាសមាធិសមាធិចឹងទៅចាហើយខ្ញុំមានសមាធិមួយទៀតដែលខ្ញុំប្រើរៀងរាល់ថ្ងៃហើយបានរៀនសូត្រមកហ្នឹងគេហៅថាការសមាធិបែបចិត្តវិញ្ញាណអញ្ចឹងការសមាធិបែបចិត្តវិញ្ញាណហ្នឹងគឺយើងសមាធិដែលផ្ដោតនៅលើអ្វីដែលធ្វើឲ្យចិត្តយើងមានក្តីសុខចាដូចជាយើងសមាធិផ្ដោតទៅលើខ្លួនឯងចាផ្ដោតទៅលើដង្ហើមផ្ដោតទៅលើរូបភាពចាផ្ដោតទៅលើប្រព័ន្ធរាងកាយទាំងមូលបានន័យថាយើងសមាធិហើយវាបង្កប់នៅអត្តន័យនៃការដឹងគុណដូចថាយើងប្រមូលអុកស៊ីសែនអីដូចយើងបានដឹងថាពេលដែលសមាធិហ្នឹងគឺខ្លួនរបស់យើងគឺស្រស់ស្រាយហើយវាបានទទួលយកអុកស៊ីសែនអញ្ចឹងយើងបានបញ្ជូនអុកស៊ីសែនហ្នឹងទៅកាន់រាងកាយរបស់យើងតាមប្រព័ន្ធដង្ហើមខ្យល់ដកដែលវាត្រឹមត្រូវពេលសមាធិហើយវាធ្វើឲ្យខួរក្បាលយើងស្រឡះដោយសារយើងកាត់ផ្ដាច់ពីការគិតនិងកង្វល់ឬក៏ទាញអារម្មណ៍យើងកុំឲ្យផ្ដោតទៅលើរឿងអីផ្សេងៗគឺយើងមកផ្ដោតជាមួយដង្ហើមរបស់យើងពេលដែលដង្ហើមយើងត្រូវអាការតង់ចង់ចាយើងក៏ផ្ដោតជាមួយដូចថាខួរក្បាលឲ្យមានអារម្មណ៍ថាខួរក្បាលយើងកំពុងតែសនុកសុខស្រួលអីចឹងទៅចាការផ្ដោតលើរាងកាយយើងទាំងមូលអញ្ចឹងពេលដែលយើងសមាធិបែបហ្នឹងគឺយើងក៏មានអារម្មណ៍ថាស្រួលខ្លួនមែនតែនចាស្រួលខ្លួនមែនតែនអញ្ចឹងបានពុទ្ធទ្រង់សម្ដែងថាវាអត់មានអីល្អប្រសើរជាងភាពស្ងប់កាលណាយើងទៅនៅម៉ូមិនស្ងប់ហ្នឹងហើយបើសិនជាយើងសមាធិបែបសុបហ្មងណាគឺពេលមួយយើងអត់ចង់ចាញ់ទេព្រោះវាស្រួលខ្លួនចង់និយាយសមាធិនឹងយើងស្រួលខ្លួនដូចវារំដោះទុកទាំងអស់ពីក្នុងខ្លួនយើងអញ្ចឹងណាបងប្អូនទាំងអស់គ្នាចានេះគឺជាចំណុចមួយហើយបើមានឱកាសពីឥឡូវនេះទៅខ្ញុំមើលឃើញថាមានបងប្អូនជាច្រើនរួមទាំងខ្ញុំការថែរក្សាផ្លូវចិត្តរបស់យើងសំខាន់ការឲ្យធម្មពលឲ្យអុកស៊ីសែនចាគឺចំណីទៅកាន់ផ្លូវចិត្តយើងគឺសំខាន់ជាពិសេសកលៈទេសៈដែលប្រទេសយើងកំពុងតែជួបបញ្ហានេះផងដែរឥឡូវខ្ញុំចប់ពីសមាធិហ្នឹងគឺបញ្ញាប់មកវិញដោយសារយើងត្រូវផ្គត់ផ្គង់អាហារពេលល្ងាចសម្រាប់បងសិល្បករខ្ញុំនេះគឺចាប់ផ្ដើមចេញឡានទៅទៀតហើយគឺយកអាហារហើយអាហារនោះពេលនោះគឺយើងបានបាយជាមួយនឹងឆាប្រហុកខ្ទិះចាមានបន្លែមានអីចឹងទៅចាម្ហូបអាហារយើងដូរមុខម្ហូបតែអ្វីដែលយើងធ្វើចេញពីចិត្តចេញពីបេះដូងហើយអនាម័យហើយយើងយកចិត្តទុកដាក់ហើយចុងភៅពីខាងចែមីនៅប៉ោយប៉ែតដែលជាជនភេសឹកហ្នឹងគឺជាអ្នកធ្វើចាដោយសារលបងបិទគឺពួកខ្ញុំជូនមកបែបហ្នឹងឯងចាគឺជូនមកទាំងអស់គ្នានឹងឯងហើយយើងក៏យកចូលទៅក្នុងចាចិត្តដល់ពេលញ៉ាំបាយល្មមចាហើយកម្មវិធីដែលពេលខ្ញុំយកមកនេះគឺមានជួបជុំខាង content creator យើងមួយចំនួនដែរគាត់យកស្បៀងមកចាបានជួបជុំគ្នានៅពេលវិធីពេលល្ងាចហ្នឹងចាដូចជាមានអូនលក្ខណាហ្នឹងហើយបានជួបជាមួយអ្នកគ្រូលក្ខណាយើងហ្នឹងហើយបានជួបជាមួយអូនគឹមហៃចាហើយគឹមហៃហ្នឹងឲ្យមិនដឹងថាមាននៅក្នុងវីដេអូនេះអត់ទេចាបានជួបជុំគ្នាច្រើនដែលពួកគាត់មកជួយផ្សព្វផ្សាយមកជួយប្រម៉ូទហើយម្នាក់គាត់ជួយច្រើនតាមលទ្ធភាពដែលគាត់អាចជួយបានណាហើយចេះតែសួរសុខទុក្ខគ្នាទៅហើយចេះតែជួយគិតគ្នាថាតើពួកយើងនឹងធ្វើអីបន្តទៀតបានអញ្ចឹងទៅចាគឺយើងពិតជាគិតគ្នាមែនតែនចាដូចពួកយើងឲ្យតែជួបគ្នាគឺយើងដឹងតែសួររហូតថាឥឡូវហ្នឹងយ៉ាងណាហើយយើងធ្វើអីគេទៅមុខទៀតយ៉ាងម៉េចជាម្នាក់សិតតែបារម្ភបើចែហើយនឹងហៀវិញគឺគាត់មានទ្រព្យសម្បត្តិច្រើនក្រុមហ៊ុនបុគ្គលិកអីគាត់នៅប៉ោយប៉ែតទាំងអស់ហើយខណៈពេលដែលគាត់មកធ្វើការមួយយើងហ្នឹងគឺគាត់ក៏ចង់និយាយថាទ្រព្យសម្បត្តិគាត់ឬក៏អីអាខោផលប៉ះពាល់ផ្សេងៗហ្នឹងគឺវាមានប៉ុន្តែវាមានច្រើនទៅទៀតហ្នឹងប៉ុន្តែគាត់ចេះតែមកអញ្ចឹងទៅគាត់ក៏ទទួលយកអញ្ចឹងទៅចាហើយនេះជួបជាមួយនឹងបងតាមគឹមសួរហើយគាត់ក៏បាន
មកជជែកគ្នាគាត់ក៏រត់រហូតហើយគាត់ក៏ហត់ដល់ព្រោះគាត់លេតកម្មវិធីទាំងមូលចាហើយគាត់រត់ទៅរត់មកហើយមកជួបគ្នាបានមួយផ្លែតពេលដែលពួកយើងយកអាហារមកអញ្ចឹងណាបងប្អូនទាំងអស់គ្នាចាហើយចែក៏គាត់កំពុងតែរៀបរាប់ថាសង្ឃឹមថាសន្តិភាពនឹងមានឆាប់ហើយជាពិសេសគឺបងប្អូនអ្នកប៉ោយប៉ែតហ្មងដោយសារអ្នកប៉ោយប៉ែតភាគច្រើនគឺអ្នករស់ស៊ីអញ្ចឹងឥឡូវហ្នឹងគាត់រត់ចេញពីផ្ទះមកគឺចោលកន្លែងរស់ស៊ីអីគាត់ច្រើនអញ្ចឹងសង្ឃឹមថាពេលដែលសន្តិភាពវិញតើនឹងមានអីដែលយើងអាចធ្វើចូលរួមគ្នានៅក្នុងការទៅជួយនៅប៉ោយប៉ែតចាដើម្បីជាកម្លាំងជាសម្លេងប្រមូលផ្ដុំដើម្បីឲ្យបងប្អូនផ្សេងគាត់គេហៅថាគាត់មានភាពកក់ក្ដៅក៏ដូចជាការជ្រុំជ្រែងគ្នាអញ្ចឹងមិញហ្នឹងចែក៏គាត់បានពិភាក្សាជាមួយបងតានកបសួរដែរថាយើងនឹងធ្វើអ្វីចាបានបន្តទៀតតាមជំហានហើយខ្ញុំកន្លែងហ្នឹងក៏មិនបាននិយាយអីច្រើនដែរព្រោះដោយសារតែខ្ញុំស្ដាប់ពីគោលបំណងរបស់ពួកគាត់ទាំងពីរនាក់នៅក្នុងការនឹងធ្វើអីមួយផ្សេងអញ្ចឹងបងប្អូនក៏ក្រឡេកមកមើលផ្ទាំងរូបភាពគឺវាដូចមែនតែនតែម្ដងចានេះគឺជាការគូចេញពីភាពឈឺចាប់និងការចងចាំជាប្រវត្តិសាស្ត្ររបស់សិល្បករអ្នកគូរូបយើងទាំងអស់គ្នាចាហើយគឺដូចពិតមិនថារូបបងប្អូនវីរៈកងទ័ពមិនថារូបបងប្អូនក្មេងចាហើយនឹងរូបថ្នាក់ដឹកនាំគឺដូចមែនតែនតែម្ដងហើយពួកយើងនៅទីនេះគឺមកដោយអារម្មណ៍ឈឺចាប់មកដោយអារម្មណ៍ថាហេតុអីបានជាប្រទេសទូចរបស់យើងចាត្រូវបានគេឈ្លានពានត្រូវបានគេបំពានទាំងពួកយើងស្អាតស្អំសបរិសុទ្ធចាទឹកដី18-35គីឡូម៉ែត្រការ៉េដែលខ្ញុំតែងតែចងចាំចាចងចាំរហូតតាំងពីយើងចូលរៀនមកគឺយើងអត់ដែលទៅរំលោភបំពាននរណាឲ្យចង់បានលើសពីទំហំដីរបស់យើងហើយយើងក៏មិនចង់បាត់អាទំហំដីដែលយើងបានដឹងនៅលើផែនទីរបស់យើងដែរ